អ្នកខ្លំមើលសង្គមលើកឡើងថាលោកហ៊ុនសែនមិនចាំបាច់អង្វរដល់អាជ្ញាធរអគិសនីនិងរដ្ឋកោទឹកកម្ពុជាឲ្យជួយបន្ធូរបន្ថយដល់នយោជិតកម្មករនោះទេការអះអាងនេះធ្វើឡើងបន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាបានធ្វើការអំពាវនាវឲ្យអាជ្ញាធរអគិសនីនិងរដ្ឋកោទឹកកម្ពុជាជួយសម្រួលដល់ការដល់កម្មករនយោជិតក្នុងតំបន់បិទគប់ទាំងអស់ដែលមិនទាន់បានបើកប្រាក់ខែពីថៅកែរោងចក្ររបស់ពួកគេអ្នកវិភាគនយោបាយសង្គមបដិទ្ធឡើងមកហើយបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី9ខែឧសភាឆ្នាំ2021ថាលោកហ៊ុនសែនមិនបាច់ស្នើសុំអាជ្ញាធរអគិសនីនិងរដ្ឋកោទឹកកម្ពុជាឲ្យផ្អាកយកថ្លៃភ្លើងថ្លៃទឹកពីកម្មករកម្មការិនីនោះទេប៉ុន្តែត្រូវចេញអនុក្រឹត្យកំណត់តែម្ដងទៅនោះទើបជារឿងត្រឹមត្រូវលោកអះអាងថាកន្លងមករដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធបានចេញអនុក្រឹត្យនិងប្រកាសបង្គាប់ឲ្យផ្អាកការរកស៊ីដែលធ្វើឲ្យពលរដ្ឋជាច្រើនខាតបង់ប្រាក់ចំណូលរបស់ពួកគេមិនតិចនោះទេដូច្នេះដើម្បីឲ្យយុត្តិធម៌រដ្ឋាភិបាលត្រូវតែចេញអនុក្រឹត្យបង្គាប់ឲ្យស្ថាប័នពាក់ព័ន្ធជួយដល់កម្មករនយោជិតក្នុងតំបន់បិទគប់ទាំងអស់នោះវិញតែម្ដងទៅកាលពីថ្ងៃទី8ខែឧសភាឆ្នាំ2021លោកហ៊ុនសែនបានធ្វើការអំពាវនាវតាមរយៈខ្សែអាត់សម្លេងដែលមានប្រវែងជិត30នាទីទៅដល់អាជ្ញាធរអគិសនីនិងរដ្ឋកោទឹកកម្ពុជាឲ្យសម្រួលដល់នយោជិតកម្មករទាំងអស់ក្នុងតំបន់បិទគប់ឲ្យពន្យារពេលនៃការទារថ្លៃទឹកថ្លៃភ្លើងពីពួកកម្មករដែលមិនទាន់បើកប្រាក់ខែពីនយោជកជាងនេះទៅទៀតលោកក៏បានស្នើឲ្យម្ចាស់ផ្ទះជួលទាំងអស់ក្នុងតំបន់បិទគប់ជួយសម្រួលថ្លៃឈ្នួលផ្ទះឬមិនយកថ្លៃឈ្នួលតែម្ដងចំពោះកម្មករទាំងនោះអាចចាប់ពី1ខែទៅដល់3ខែជាដើមសាលាក្រុងភ្នំពេញកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2021បានចេញសេចក្តីសម្រេចមួយដោយដាក់ចេញនៅវិធានការរដ្ឋបាលសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញដើម្បីទប់ស្កាត់ការចម្លងរាលដាលនៃជំងឺ COVID-19 ចំពោះតំបន់ក្រហមតំបន់លឿងនិងតំបន់លឿងទុំរយៈពេល7ថ្ងៃដោយគិតចាប់ពីម៉ោង0ថ្ងៃទី6ខែឧសភាដល់ថ្ងៃទី12ខែឧសភាឆ្នាំ2021ជុំវិញបញ្ហានេះកាលពីថ្ងៃទី6ខែឧសភាឆ្នាំ2021អភិបាលរាជធានីភ្នំពេញលោកខួងស្រេងបានចេញសេចក្តីសម្រេចស្តីពីការបន្តផ្អាកដំណើរការជាបណ្ដោះអាសន្នផ្សាររដ្ឋនិងផ្សារមិនទាន់រៀបរយទាំងអស់នៅក្នុងរាជធានីភ្នំពេញរយៈពេល7ថ្ងៃចាប់ពីម៉ោង00ថ្ងៃទី8រហូតដល់ថ្ងៃទី14ខែឧសភាឆ្នាំ2021ទាក់ទងទៅនឹងបញ្ហានេះកាលពីដើមខែមេសាឆ្នាំ2021លោកហ៊ុនសែនបានប្រកាសថារដ្ឋាភិបាលនឹងជួយដល់ក្រុមគ្រួសារដែលធ្វើចតលិស័កក្នុងតំបន់បិទគប់ក្នុងមួយគ្រួសារ30ម៉ឺនរៀលប៉ុន្តែការផ្ដល់ជូននេះត្រូវបានលោកលុបចោលវិញក្រោមហេតុផលថារដ្ឋាភិបាលគ្មានលុយគ្រប់គ្រាន់សម្រាប់ផ្ដល់ជូនប្រជាពលរដ្ឋដែលមានចំនួនរាប់សិបម៉ឺននាក់នោះទេ